រូបនឹងជំនាញសុខភាពមិនដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា ថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទុកមិនជាប់ទេលោកចាងវ៉ាងកាសែតសានប៊ុនធឿនចេញមករិះគន់ចំចំបទដំបងរបស់លោកព្រាបសវណ្ណប្រចាំផលិតកម្មកាឡាស៊ីណេវ៉ាត្រាលោកបានលើកឡើងដូចនេះថាបទចម្រៀងដែលទើបតែចេញនៅក្នុងផលិតកម្មកាឡាស៊ីនៅពេលថ្មីៗបានខែភ្ជុំជ្រូកយំពេញ ตรงนี้คือมันบาตัวตัวบ้านในการความโตรคลังเตหายโลกบ้านเลิกลางแท่บาการนิปนนี้คือเนื้อเมียนกมรดในไล่มันซ้อมจิ้มมวยนึงกัมปูดาราจำเรียงโลกเปรียบสวัสดิ์เตการีก้นจอมจอมอัมพีสำนักโลกเนกกาเซนบาดอลลบใบชมัวจางวางสารบนเทือนในเปรตทำไมนี้บรรทัวปีโลกเปรียบสวัสดิ์บานเชียงบอดจำเรียงมวยบอดในขนมผลิตกรรมกาลาซีบาจีเลิกดมบงระบอกล้วนบรรทัว ពីចាក់ចេញពីហងមាសចូលផលិតកម្មថ្មីនេះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ លោកក៏បាននាំកូនប្រុសបាទទាំងអស់មកជ្រកក្រោមទ្រនំហងមាសផងដែរដោយពួកគេបានច្រៀងចម្រៀងបាទច្រើននៅក្នុងអាល់ប៊ុមហើយនៅក្នុងថ្ងៃទី23ខែសីហាឆ្នាំ2020កន្លងទៅថ្មីៗនេះតារាចម្រៀងលោកព្រាបសវណ្ណបានផ្លាស់ប្តូរមកកាន់ក្រុមហ៊ុនកាឡាក់ស៊ីណេវ៉ាត្រាហើយក៏ទើបតែ បាននឹងចេញបទថ្មីដំបូងរបស់ខ្លួនដែលមានចំណងជើងថាខែភ្ជុំជ្រូកយំពេញត្រង់ហើយក៏ទទួលបាននូវការគាំទ្រច្រើនដោយមានអ្នកចូលទស្សនាយ៉ាងហែហឺនរហូតដល់មួយលានដងទៅហើយនៅក្នុងរយៈពេលមិនដល់មួយសប្តាហ៍នេះផងដែរ យ៉ាងណាយើងក៏លើកទៅមើលការឡាយរបស់លោកចាងវ៉ាងកាសែតABC បណ្ឌិតសានប៊ុនធឿនបានសម្ដែងនៅការមិនពេញចិត្តនៅបទចម្រៀងថ្មីដំបូងរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណនៅក្នុងផលិតកម្មកាឡាស៊ីណេវ៉ាត្រាហើយលោកក៏បានទម្លាក់កំហុសទៅកាន់មនុស្សជាច្រើននិងបានធ្វើការប្រៀបធៀបមួយចំនួនផងដែរជាមួយនឹងបទចម្រៀងដែលលោកនៅទ្រនំចាស់ ដោយលោកសានប៊ុនធឿនលោកបានលើកឡើងថាការនិពន្ធចម្រៀងបែបនេះគឺมันបានល្អទេសម្រាប់កម្ពុជាតារាចម្រៀងការរិះគន់ដើម្បីស្ថាបនារបស់លោកសានប៊ុនធឿនលោកក៏បានលើកឡើងអំពីបទចម្រៀងជាច្រើនបទដែលកម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណបានច្រៀងនៅក្នុងផលិតកម្មចាស់ហើយបានសល់ស្នាដៃរាប់បពាន់បទនោះដោយលោកបានលើកឡើងមួយបទមួយបទអន្លើអន្លើដើម្បីបញ្ជាក់ថា បទដំបងនៅក្នុងផលិតកម្មកាឡាស៊ីបាទគឺបទនេះការនិពន្ធបែបនេះគឺនៅមានកម្រិតដូច្នេះលោកចង់ឲ្យផលិតកម្មមួយនេះកែសម្រួលនៅក្នុងការនិពន្ធដោយដាក់បទឲ្យល្អជាងនឹងពីព្រោះថាកម្ពុជាតារាចម្រៀងបាទមិនមែនចេះតែដាក់បទអីទៅឆាប់លបីនោះទេ បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា